ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទមានសេចក្តីសោមនស្សរីករាយដែលបានមានឱកាសចែករំលែកនៅការយល់ដឹងមួយចំនួនតាក់ទងទៅនឹងគំនិតពិចារណារបៀបត្រិះរិះពិចារណាខ្ញុំបាទសូមណែនាំសភៅមួយគឺ critical thinking ណា critical thinking នេះគឺជាមានន័យថារបៀបគិតប្រកបដោយហេតុផលណារបៀបគិតការគិតប្រកបដោយហេតុផលគោលដៅសភៅនេះគឺជាសំដៅចំពោះសិស្សនិស្សិតណា students introduction ណាមានន័យថាជាការណែនាំឬក៏ជាការចង្អុលបង្ហាញណាចំពោះសិស្សនិស្សិតដែលកំពុងសិក្សារៀនសូត្រអញ្ចឹងគាត់ត្រូវការគំនិតដើម្បីទៅរៀបពិចារណាវែកញែករកហេតុផលមុននឹងសម្រេចចិត្តធ្វើអ្វីមួយបាទអញ្ចឹងកុំភ្លេចជួយ like share subscribe បើសិនជាយើងគិតថាការចែករំលែកមួយនេះគឺពិតជាមានប្រយោជន៍មានសារៈសំខាន់ក្នុងការគិតពិចារណាអរគុណច្រើនចំពោះការទស្សនាហើយកុំឲ្យយូរពេលខ្ញុំបាទសូមចូលទៅសភៅតែម្ដងបាទចូលទៅចំណងជើង content ណាបាទតោះទៅអ្នកគ្នាអូខេសភៅcritical thinking a student's introduction ឥឡូវយើងចូលទៅមើល content ទាំងអស់គ្នាណាអ្វីដែលខ្ញុំចង់ណែនាំចង់ចែករំលែកណែនាំឬក៏បង្រៀនអីទេនៅទីនេះខ្ញុំមិនមែនជាអ្នកបង្រៀនអីទេប៉ុន្តែអ្វីដែលខ្ញុំបានយល់បានឆ្លងកាត់ឬក៏បានស្វែងយល់សិក្សាហ្នឹងគឺខ្ញុំសូមចែករំលែកការយល់ដឹងប៉ុណ្ណឹងទេបាទឥឡូវនេះអ្វីដែលខ្ញុំចង់បង្ហាញគឺខ្ញុំចង់បង្ហាញពី barriers to critical thinking ណា barriers ហ្នឹងគឺជាឧបសគ្គអញ្ចឹងណាជាឧបសគ្គចំពោះការគិតប្រកបដោយហេតុផលអញ្ចឹងការគិតប្រកបដោយហេតុផលនេះគឺធម្មតាវាមានចំណុចមួយចំនួនដែលជាឧបសគ្គរារាំងមិនឲ្យយើងគិតអ្វីមួយផ្អែកទៅលើហេតុផលអញ្ចឹងអ្វីខ្លះដែលជាឧបសគ្គចំពោះការគិតប្រកបដោយហេតុផលហ្នឹងវាមាន ego-centrism socio-centrism unwarranted assumptions and stereotypes relativistic thinking wishful thinking ទាំងអស់ហ្នឹងគឺជាឧបសគ្គចំពោះការគិតពិចារណាប្រកបដោយហេតុផលឥឡូវនេះខ្ញុំសូមចូលទៅទី1តែម្ដងគឺ ego-centrism តោះទៅមើលទាំងអស់គ្នាតើវាមានន័យយ៉ាងម៉េចខ្លះនេះជា ego-centrism បាទបងប្អូនថាជាធ្លាប់ស្គាល់ធ្លាប់សិក្សាយល់ពាក្យហ្នឹងហើយគឺ ego ហ្នឹងខ្លួនឯងអាត្មានិយមអញ្ចឹងណា ego-centrism គឺ ego គឺមានន័យអញ្ចឹងពាក្យថា centrism ហ្នឹងគឺវាមានពាក្យ related words មានដូចជា center central ហើយនិង centrism បាទអញ្ចឹងមានន័យថានិយមអញ្ចឹងណានិយមខ្លួនឯងឬក៏ថាយកខ្លួនឯងជាធំគិតខ្លួនឯងជាចម្បងជាសំខាន់ធ្វើអ្វីមួយអត់អាចខ្វះខ្លួនឯងបានអញ្ចឹងណាអាហ្នឹងក្នុងន័យបែបហ្នឹង ego-centrism ហ្នឹងមានន័យថាឲ្យអត្ថន័យសំខាន់ទៅលើខ្លួនឯងជាងអ្នកដទៃឥឡូវតោះយើងចង់ដឹងថាតើវាមានន័យយ៉ាងម៉េចខ្លះយើងមើលខាងក្រោមទាំងអស់គ្នាណាមើលនិយមន័យរបស់វាគឺ ego-centrism is the tendency to see reality as center on oneself ណាចឹងគេថា ego-centrism នេះគឺជានិន្នាការណានិន្នាការដើម្បីមើលទស្សនវិជ្ជាថា center on oneself មានន័យថាដោយផ្ដោតលើខ្លួនឯងផ្ដោតលើខ្លួនឯងណាផ្ដោតលើខ្លួនឯងអញ្ចឹងធ្វើអ្វីគឺតែងតែផ្ដោតទៅលើខ្លួនឯងហ្នឹងego-centrism ego-centric
are selfish ណា egocentrics are selfish self-absorbed people who view their interests their ideas and values as superior to everyone else ណា to everyone else អញ្ចឹង egocentric គឺជាប្រភេទមនុស្សដែលអាត្មានិយមណា egocentric ហ្នឹងគឺជាប្រភេទមនុស្សដែលអាត្មានិយមមនុស្សដែលabsorb គិតឬក៏យល់ពីខ្លួនឯងណាយល់តែពីខ្លួនឯងអញ្ចឹងណាដែលអីគេដែល view the interest ណាដែល view the interest ដែលបង្ហាញនៅប្រយោជន៍របស់ខ្លួនគំនិតរបស់ខ្លួនហើយនឹងតម្លៃដែលខ្លួនគាត់មានហ្នឹងដែលខ្លួនឯងមានហ្នឹងទៅ as superior ថាជាតម្លៃឬក៏ជាប្រយោជន៍ជាគំនិតហ្នឹងដែលខ្ពស់ជាងគេណាជាតម្លៃជាប្រយោជន៍ជាគំនិតដែលខ្ពស់ជាងអ្នកណាទាំងអស់ everyone else តើណាខ្ពស់ឬប្រសើរជាងអ្នកណាទាំងអស់ហ្នឹង ego-centrism គឺមនុស្សដែលមានគំនិតគិតបែបហ្នឹងគេហៅថា ego-centrism អញ្ចឹងណាអញ្ចឹងយើងមើលភាពលំអៀងមួយចំនួនដែលអាចនាំឲ្យមាន ego-centrism អញ្ចឹងណាវាមានចំណុចសំខាន់ពីរដែលយើងត្រូវផ្អែកជាមូលដ្ឋានក្នុងការសិក្សាដើម្បីសម្គាល់ថាវាជា ego-centrism ហ្នឹងគឺមានពីរចំណុចណា two common forms ណាគេមានពីរទម្រង់ដើម្បីកំណត់សម្គាល់ថាវាជា ego-centrism បានទម្រង់ទី1គឺគេហៅថា self interested thinking ណាគំនិតឬក៏ការគិតដែលផ្អែកទៅលើផលប្រយោជន៍ផ្ទាល់ខ្លួនណា interested thinking គឺផលប្រយោជន៍ផ្ទាល់ខ្លួននេះទី1ទី2 self serving bias លំអៀងទៅរកខ្លួនឯងណាធ្វើអ្វីគឺលំអៀងទៅរកខ្លួនឯងអញ្ចឹងមានន័យថាដើម្បីសម្គាល់ថាមនុស្សហ្នឹងឬក៏បុគ្គលម្នាក់ហ្នឹងគឺជា ego-centrism ហ្នឹងគឺយើងអាចសង្កេតមើលទៅលើចំណុចពីរហ្នឹងមនុស្សដែលគិតតែប្រយោជន៍ផ្ទាល់ខ្លួនមិនទាន់គិតហេតុផលទៅត្រូវឬខុសទេសំខាន់នៅតែបានប្រយោជន៍ផ្ទាល់ខ្លួនទី2ទោះបានប្រយោជន៍ផ្ទាល់ខ្លួនឬមិនបានប្រយោជន៍ផ្ទាល់ខ្លួនប៉ុន្តែគឺលំអៀងទៅខ្លួនឯងអញ្ចឹងធ្វើអ្វីតែងតែលំអៀងមកចំពោះខ្លួនឯងចំណុចអាហ្នឹងគេហៅថា ego-centrism ឥឡូវយើងមើលទៅលើអធិស្ឋាននេះខ្ញុំមិនអានទាំងអស់ទេណាវាច្រើនវាវែងណាប៉ុន្តែខ្ញុំគ្រាន់តែចែកម្លែក capture ចំណុចសំខាន់ទេណាអញ្ចឹងនៅក្នុងចំណុចទី1គឺ self interested thinking ណាមានន័យថាការគិតដែលពីផលប្រយោជន៍ផ្ទាល់ខ្លួនគិតតែពីខ្លួនឯងណារឿងប្រយោជន៍មានន័យថាគិតទៅខាងបានណាមនុស្សគិតទៅខាងបានបុគ្គលគិតទៅពីបានគិតឃើញទៅពីទទួលអត់មានឃើញពីការផ្ដាល់ឲ្យឃើញតែការទទួលយកពីគេឃើញតែបានពីគេហ្នឹងគេហៅថា self interested thinking ហ៎គិតយ៉ាងម៉េចក៏ត្រូវចំណេញដែរកាឡាលើអីចឹងជាដើមអញ្ចឹងណាអញ្ចឹង self interested thinking នេះគឺជានិន្នាការណានិន្នាការដើម្បីទទួល to accept and defend beliefs that harmonize with one's self interest ណាគំនិតដែលមាននិន្នាការទទួលស្គាល់នឹងការពារនៅជំនឿរបស់ខ្លួនឯងណាការពារនៅជំនឿរបស់ខ្លួនឯងការពារនៅជំនឿដើម្បីប្រយោជន៍ផ្ទាល់ខ្លួនណាអញ្ចឹង self interested thinking ហ្នឹងយើងអាចមើលខ្ញុំអាចទាញអារម្មណ៍យើងមកមើលទាំងអស់គ្នានេះយើងមើលកន្លែងនេះយើងមើលថាឥឡូវខ្ញុំពងមើលកន្លែងណាដែលវាតំណងនឹងអាចយើងឆាប់ងាយយល់បានអញ្ចឹងណានេះយើងមើលខាងក្រោមណាself-interested thinking, however understandable it may seem, is a major obstacle to critical thinking. Everyone finds it tempting at times to reason that this benefits me, therefore it must be good. ឃើញទេនេះកន្លែងហ្នឹងដែលខ្ញុំចង់បញ្ជាក់អញ្ចឹងណាឃើញទេអ្នកទាំងអស់គ្នាមនុស្សគ្រប់គ្នាមិនអ្នកទាំងអស់គ្នាមិនយើងអ្នកស្ដាប់ហ្នឹងណាចង់និយាយថាមនុស្សគឺនិយាយមនុស្សទូទៅណា everyone ហ្នឹងគ្រប់គ្នាfinds it tempting at times to reason that មានន័យថា
តែតែមានបំណងបង្ហាញហេតុផលណាបង្ហាញហេតុផលថា this benefits me this benefits me រឿងហ្នឹងធ្វើវាផ្ដល់ប្រយោជន៍ដល់ខ្ញុំឃើញទេយើងគិតថាវាផ្ដល់ប្រយោជន៍ដល់យើង therefore it must be good អញ្ចឹងបើវាផ្ដល់ប្រយោជន៍ដល់ខ្ញុំវាត្រូវតែល្អណាវាត្រូវតែល្អមានន័យថាគាត់ទទួលស្គាល់ថារឿងហ្នឹងល្អសម្រាប់គាត់ប៉ុន្តែពេលខ្លះអ្នកដទៃមិនអាចអ្នកដទៃឃើញថាមិនល្អទេឬក៏រឿងហ្នឹងវាមិនល្អតែម្ដងប៉ុន្តែគាត់សម្រាប់គាត់គិតថាដល់តែបានប្រយោជន៍ដល់គាត់គឺរឿងល្អអញ្ចឹងណាអាហ្នឹងហើយដែលជា self interested thinking វាចូលលក្ខណៈបែបហ្នឹងណាBut but from a critical thinking standpoint, such reasoning is a shame. Is a shame. ណាប៉ុន្តែសម្រាប់គំនិតសម្រាប់ការគិតពិចារណាប្រកបដោយហេតុផលហ្នឹង standpoint ទៅលើទស្សនៈបែបហ្នឹង reasoning is a shame ណា reasoning is a shame អញ្ចឹងហេតុផលបែបហ្នឹងគឺមិនគួរទទួលយកបានទេអញ្ចឹងណាអញ្ចឹងអាហ្នឹងខ្ញុំនិយាយត្រួសចឹងណាពី self interested thinking ខ្ញុំគិតថាយល់ហើយព្រោះខាងលើយើងបាននិយាយច្រើនដែរអញ្ចឹងខ្ញុំសូមចូលទៅដល់ចំណុចទី2ណាទី2 self serving bias self serving bias លំអៀងណា bias លំអៀងទៅតែខ្លួនឯងទេធ្វើអីក៏ដោយគឺលំអៀងទៅតែខ្លួនឯងទេអញ្ចឹងយើងចូលទៅមើលបងប្អូនណាអូខេនេះSelf-serving bias is the tendency to overrate oneself, to see oneself as the better in some respect than one actually is. We have all known braggarts or know-it-alls who claim to be more talented or knowledgeable than they really are. If you are like most people,You probably think of yourself as being an unusually self-aware person who is largely immune from any such self-deception. If so, then you too are probably suffering from self-serving bias. Self-serving bias. អញ្ចឹង self-serving bias ហ្នឹងគឺជាទំនោរដែលមាននិន្នាការឲ្យតម្លៃខ្លួនឯងណាoverrate មកពាក្យថា rate អញ្ចឹង rate overrate ណា rate overrate យើងឲ្យតម្លៃខ្លួនឯងហ្នឹងឲ្យតម្លៃខ្លួនឯងឬក៏មើលខ្លួនឯងហ្នឹង as better មើលខ្លួនឯងហ្នឹងឃើញខ្លួនឯងហ្នឹងថាជាអីគេថាជាមនុស្សម្នាក់ដែលប្រសើរជាងអ្នកដតីទៀតណាប្រសើរជាងអ្នកដតីទៀតឧទាហរណ៍ថាបើសិនជាអ្នកដតីគួរឲ្យគោរពប៉ុន្តែមានន័យគាត់គួរឲ្យគោរពជាងអ្នកដតីទៀតអញ្ចឹងណាមានអីចឹងហ្នឹងគឺ self serving bias អញ្ចឹងកន្លែងហ្នឹងបើសិនជា we have all known brackets or know it alls នេះបើសិនបើយើងដឹងរឿងអស់ហ្នឹងណាយើងបានដឹងរឿងច្រើនមានន័យថា we have all known brackets or know it alls យើងជាអ្នកចេះដឹងច្រើន know it all ហ្នឹងចេះដឹងច្រើន claim to be more talented ដែលគេស្គាល់ថាយើងនេះជាមនុស្សឆ្លាតវៃឬក៏មនុស្សមានចំណេះដឹងពោពេញដោយចំណេះដឹងជាងពួកគេអញ្ចឹងណាជាងអ្នកដតីទៀតអញ្ចឹងចាបើសិនជាគេដឹងបែបហ្នឹងហើយណាអញ្ចឹងយើងមាន if you are like most people បើសិនជាយើងដូចអ្នកដតីទៀតដូចមនុស្សដតីជាច្រើនទៀតហ្នឹង you probably think of yourself as being unusual aware a self-aware person who is slightly immune from such self-deception តើណានេះអញ្ចឹងយើងប្រហែលជាគិតអំពីខ្លួនឯងថាជាមនុស្សម្នាក់ដែល unusually self-aware person ណាជាមនុស្សម្នាក់ដែលដឹងស្គាល់ពីខ្លួនឯងណាស្គាល់ខ្លួនឯងដែលស្គាល់ពីខ្លួនជាមនុស្សម្នាក់ដែលស្គាល់ខ្លួនឯងច្បាស់ណា self-aware person ជាមនុស្សដែលស្គាល់ខ្លួនឯងច្បាស់ដែលគេ immune from such self-deception មានន័យថាទទួលបានភាពស្វមពីការទទួលស្គាល់ណា self-deception ការទទួលស្គាល់ពីអ្នកដតីគឺបែបហ្នឹងអញ្ចឹងបើសិនបើបែបហ្នឹងមែនទេ then you too are probably suffering from self-serving bias អញ្ចឹងប្រហែលជាយើងហ្នឹងមានគំនិតមួយគិតថាយើងត្រូវ
mình là thấy dương tụi tu rong phiệp lùm yên nó mà đã luôn này nha mình này thà lại nó sọc máu bà sân chia dương đã tự ban kia squall thà để trẻ đằng tràn miền tiêu của sò cua lọ hay trẻ đằng tràn chơi chơi đẹp chương là tây ấy giống á hay miền là tây của rộp an tràn chứ miền này thà cái đằng tu tới ở immune from side deception tu tới cái đằng từ dương chẳng này chắc bà sân bà dương chắc này dương phải hai chị ai rong tục này dương tụi tu rong nơi tụi pol mua cứ saving bias nữa mà self serving bias nữa mà chẳng á chân bọc cọt này ở đây đôi cạnh đây chạy đây nó không sung cung không stand phim mùi đại miền mano ủa là miền nẹt chạy đằng mà nẹt ấy nhưng từ ban cái squad ta quát chia bình đợt rồiก็chia nẹt chạy đằng không sung cung ấy chờ nhưng từ chẳng cái này thay ở quát miền phim xóm ở không ca đây tụi ban ca corrupt rộp an ca sờ lạnh kia tâyแบบนั้นchẳng với ai thà quát ai khai chia một nốt mớiได้แต่ตัวรองอันตัวพลมวยคือ self serving bias นั่นมองchẳng hạn anh năng miền này chẳng hay trong cái tha bản năngคือai vô bán trong phù làm sai xem tiết dương an đây dương chân này về chợ tiết anh ấy nhom quan này chọn lược chừng này sầm khăn thì nơi trong ego-centric chẳng hạn chẳng sập màu bình ego-centric miền tây chừng này mẹ đấy chạm ấy tí mũi sẽ kế tí mũi cứ self interested thinking nè nó khang lời này self interested thinking này self interested thinking tí pí cứ self serving bias nè self serving này self serving bias nè chẳng ở đầm bay cầm nọt xâm quan tham manu rồi gọi bậc quan mà nè nó cứ chỉ phổ biến từ đời ego-centric thì bạn tham này dùng trà này chẳng hạn những ai mưa đằng này phục quật có lại nó ở ai vậy thay chia tham này giống của bàn này phần tay anh vậy thay chia tham này giống của bàn ở sải ở sụp tổ ai đi vậy thay chia tham này giống của bàn này lại nó phần tay này để sải những ai vậy thay chia tham này giống để sao về selfish self-absorbed people nè phần tay này vìประกอบตัวโดยที่มนุษย์ไม่ได้ประกอบตัวโดยอัตราเกิดเอาไว้ก็เกิดปีพอปียาวกำเนิดบอกว่าเท่านั้นตำลายบอกว่าคือภาษาจีนอะไรต่างมองจังอย่าego-centric คือแบบนั้นโอเคจังขยมกระทาเฮียงหัวหลายตามปัจยมอ่านมันออกได้โดยสารวิเชิญวิเว้นแต่ได้ก่อนนะจอง capture จำนวนใครมาดำใบบานเจียกติขนมการเกิดพิจารณาในขนมสังคมมวยปัจจุบันนั้นวิโปเป็นแต่ดาวมนุษย์โปเป็นแต่ดาวแฮดพอลคบนี่จังยังเธอมือเธอเกิดพิจารณาวิเชียกติละอได้สมัยเยอะขนมการเกิดพิจารณามุนเธอการสมัยจัดขนมกิจการเกี่ยวกับมวยนั่นเองคนจานจมปุกกาตุสนาหรือกาสวงยุลขยมกิจทาเอาไว้เด็กขยมบานใหญ่เนี่ยไอช่วยชี้กันลึกขนมการเกิดพิจารณาบ่อยยืงตัวออกนี้บัดสันจีเมียนกาโคชโกงเดือดร้อยสมัติเชียร์ไซน์ของได้ขยมมันแมนเชียเนี่ยบงเรียนเนี่ยไอเต้ขยมก่อนไอเชียเนี่ยเจ็บเลยมวยเตะเอาไว้เด็กขยมบานดังบานฉลองกัดได้ขยมไอเจ็บเลยบานปนนะคือขยมไอเธอบานปนังเอาคนบางทีจำพวกการตัวสนะคอมพลีทช่วยไลค์ subscribe บัดสันเชียร์ยังเกิดทำเรียนสาระสำคัญของการเกิดพิจารณาให้นักบานวิดีโอต่อจำได้ดังต่อกลุ่มนึกทำไมติดเตี่ยต้นแต่นังการធ្វើวิดีโอเซ็งเอาคนจานส้มชิมเรียบเรีย